សូមបងប្អូនចុចសាប់ស្ក្រាបនិងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃកាន់ស្លាកលេខ100ដុំ7ចានាងខ្ញុំមកពីភ្នំពេញហើយនាងខ្ញុំគឺជានិស្សិតតែដែលទើបតែបញ្ចប់ថ្នាក់បរិញ្ញាបត្រខាងផ្លេងដូរតន្ត្រីមកពីប្រទេសកូរ៉េហើយស្របថ្ងៃនេះនាងខ្ញុំគឺជាគ្រូបង្រៀនមួយខាងផ្លេងនៅឯស្លាក ស្លាអាយកជនមួយហើយធ្វើការងារក្រៅម៉ោងតិចតួចជួយបកប្រែភាសាកូរ៉េដើរជាមួយនឹងក្រុមកូរ៉េចាអរគុណច្រើនមែនតើ សំកុំមិនមើលសិស្សបងមួយទៀតវិជ្ជាការបើសិនបងមានបតុងមាសបងចុចយល់ឲ្យមកលើនេះអរគុណបងនិយាយតែថាហេតុអីហេសំឡេងឲ្យអូនជា powerful sound សំឡេងមែនទេប៉ុន្តែអូនមានសំឡេងមួយដែលផ្អែមមែនទែនចាអរគុណបងនាំអារម្មណ៍បងរវើរវាយទៅតាមបទចម្រៀងកាយវិការហើយនិងសំឡេងដ៏សទន់មានរសជាតិបោះវិជ្ជាការមែនទែន បងកថាបើសិនជាថ្ងៃណាមួយណាបងនឹងបងកថាបងនឹងអាចឃើញវិជ្ជាការនៅលើឆាកខនសិតធំធំមួយដល់ល្អបាទព្រោះបងមានអារម្មណ៍ថាយើងមកប្រឡងលើនេះពេលនេះគឺយើងមកប្រើតាំងពីយកយើងយកបេះដូងមកប្រឡងបាទថាតាំងពីអារម្មណ៍តាំងពីកាយវិការតាំងពីការច្រៀងស្មាប់បងគឺល្អណាចាអរគុណច្រើនចឹងសង្ឃឹមថាបើបងប្អូនឆ្លងដល់វគ្គបន្ទាប់ទៀតសូមឲ្យហាត់ ឲ្យខ្លាំងជាងនឹងហើយជូនពរឲ្យជោគជ័យអរគុណច្រើនសម្រាប់ខ្ញុំមុនពេលប្រឡងមានអារម្មណ៍ថាភ័យអហើយមានខ្វល់ខ្វាយច្រើនជាមួយនឹងបទចម្រៀងដែលយើងត្រូវរើតាយើងត្រូវរៀបចំខ្លួនបែបណាសម្រាប់ការប្រឡងចាគិតច្រើនមែនតើហើយហើយក៏មានអារម្មណ៍រំភើបដែរដែលខ្ញុំអាចជាប់នៅក្នុងវគ្គជំនុំទី1ចូលមកក្នុងវគ្គនេះហើយឥឡូវនេះគឺបានចប់ការប្រឡងហើយមានអារម្មណ៍ថា ធូរធូរមែនតើចាមុនពេលដែលជៀងមិញហ្នឹងគឺមានអារម្មណ៍ថារឿងភ័យភ័យតិចតិចប៉ុន្តែទោះជាយ៉ាងណាគឺខ្ញុំអាចធ្វើបានចាហើយសប្បាយចិត្តខ្លាំងមែនតើ